បាទសូមគោរពជំរាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីបាទគណៈនេះលោកអ្នកទទួលជ្រាបទៅនឹងព័ត៌មានជាតិសំខាន់សំខាន់ជាច្រើនក្នុងកម្មវិធី BTV Top Story ដែលវត្តមានខ្ញុំបាទសិនសិភិរមរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់បាទរំលឹកទៅនឹងព័ត៌មានសំខាន់សំខាន់បង្ហាញជូនលោកអ្នកបានទទួលជ្រាបសិស្សនុសិស្សនៃវិទ្យាល័យអង្គរនិងអង្គការមិត្តកម្ពុជាប្រមាណជាង100នាក់បាននាំគ្នាធ្វើយុទ្ធនាការសម្អាតបរិស្ថាននៅក្រុងសៀមរាបដើម្បីបង្ហាញដល់សាធារណជនឲ្យចេះទុកដាក់សំរាមឲ្យបានត្រឹមត្រូវនិងដើម្បីឲ្យទីក្រុងមានការទាក់ទាញអ្នកទេសចរដោយសារគ្មានសំរាមយុទ្ធនាការសម្អាតក្រុងទេសចរនេះធ្វើឡើងកាលពីថ្ងៃទី29ខែកុម្ភៈឆ្នាំ2020ដោយពួកគាត់បានដើរកាន់បដាពាក្យស្លោកថាចូលរួមសម្អាតបរិស្ថានរួមគ្នានិងដើររើសសំរាមពីចំណុចវិទ្យាល័យអង្គរស្ថិតនៅសង្កាត់សាលាកំរើកដល់ផ្សារចាស់ផ្លូវផប់ស្ទ្រីបសង្កាត់ស្វាយដង្គមក្រុងសៀមរាបនិងត្រឡប់មកកាន់វិទ្យាល័យអង្គរវិញកញ្ញាធីស្រីរ៉ែនតំណាងឲ្យក្រុមអ្នករើសសំរាមបានឲ្យដឹងថាសំរាមជាផ្នែកមួយដែលនាំឲ្យមានផលប៉ះពាល់ដល់សុខភាពដែលយុវជនគ្រប់រូបត្រូវចូលរួមធ្វើយុទ្ធនាការនៃការរើសសំរាមនិងសម្អាតបរិស្ថានព្រោះវាជាសារមួយសំខាន់ដើម្បីចូលរួមដាស់តឿននិងពញាក់ដល់សតិអារម្មណ៍ប្រជាពលរដ្ឋទាំងអស់ឲ្យមានការចាប់អារម្មណ៍ជាថ្មីលើការទុកដាក់សំរាមឲ្យបានល្អកញ្ញាចង់ឲ្យទីក្រុងមួយដែលមានបរិស្ថានល្អពលរដ្ឋគ្រប់រូបត្រូវចេះស្រឡាញ់បរិស្ថានដោយខ្លួនឯងបរិស្ថាននេះមានសារៈសំខាន់ណាស់សម្រាប់សុខភាពមនុស្សលោកទូទៅពិសេសកូនខ្មែរទាំងអស់បរិស្ថានល្អទីក្រុងស្អាតផ្ដើមចេញពីយើងទាំងអស់គ្នាបងប្អូនក្រុមនិស្សិតសិស្សានុសិស្សទាំងអស់ជួយគ្នាសម្អាតបរិស្ថានមិនថានៅទីក្រុងសៀមរាបទេនៅតាមទីក្រុងផ្សេងផ្សេងនៅបណ្ដាខេត្តផ្សេងផ្សេងក៏ទៅចូលរួមសម្អាតដែរព្រោះអីការសម្អាតបរិស្ថានគឺជាចំណែកដ៏ធំមួយដើម្បីទាក់ទាញភ្ញៀវទេសចរនឹងបណ្ដាប្រទេសឲ្យគាត់មើលឃើញថាទីក្រុងយើងស្អាតពពេញទៅដោយពពេញទៅដោយសុភនភាពចាជាពិសេសហ្នឹងក៏ចង់សំណូមពរទៅដល់ដល់សិស្សានុសិស្សដល់ប្រជាជននិងនិស្សិតទាំងអស់គ្នាគាត់ជួយសម្អាតបរិស្ថានម្នាក់បន្តិចម្នាក់បន្តិចទៅដើម្បីឲ្យបរិស្ថានយើងស្អាតព្រោះបរិស្ថានស្អាតគឺផ្ដើមដោយពួកយើងទាំងអស់គ្នាសកម្មភាពនេះមានគោលបំណងជំរុញនិងលើកកម្ពស់កិច្ចគាំពារបរិស្ថានសម្ដៅធ្វើឲ្យទីក្រុងនិងទីប្រជុំជនកាន់តែមានសោភ័ណភាពស្រស់បំព្រមគឺគ្មានសំរាមផ្លាស្ទិកនៅតាមដងផ្លូវតាមទីផ្សារទីប្រជុំជនសួនច្បារនិងតាមទីសាធារណៈនានាក្នុងក្រុងធានាបាននូវសុខុមាលភាពរបស់ប្រជាពលរដ្ឋឲ្យបានប្រសើរម្យ៉ាងវិញទៀតសកម្មភាពនេះគឺសម្រាប់ឆ្លុះបញ្ចាំងនិងជាសារមួយជូនដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃអាជីវករសិស្សានុសិស្សកម្មករកម្មការិនីនិងប្រជាពលរដ្ឋទាំងអស់ឲ្យចូលរួមសម្អាតបរិស្ថានទាំងអស់គ្នា